ងុំល្អ នេះមិនស្អិនមិន ថ្ងៃនេះ ត្រីទុន ថ្ងៃនេះភាសាតែ អឺត្រីទុនល្អៀចអស់ហើយនឹង ចុះអឺវាងុំនឹងអាខ្ជុងហ្នឹងចាំ អើ ថ្ងៃនេះទឹកត្រី ងុំនឹង 7 ទុំ ចាណែ ដាក់ហ្នឹងទៅ ម្ទេសនេះទុំអត់អត់តន់ស៊ីវាអត់ ញ៉ាំរហូតណោះ វាអត់ហល់ចូលទឹកហើយនឹង ចាំអស់ចេញក្រៅវិញចាំណែផ្លែរហូត អត់ទេក្តាក់ឲ្យងា នេះនេះនេះទុំតានេះចាំនេះ អឺ នេះ អត់ហល់ នេះបែ ស៊ីម្ដង3គ្រាប់ហ្នឹង អ៊ំភាសាក៏ក៏ភាសាម្ទេសម្ដង3 4គ្រាប់ហើយទៅគាត់ថាម្ទេសហ្នឹងអត់សូវហល់ទេតាមពិតខែតែចាប់វាអត់សូវហល់ទេបើខ្ញុំដាំឡើងចូល2ឆ្នាំហើយតាំងពីចាដើមឆ្នាំ2024ឥឡូវឥឡូវ2025អឺ2024 25 26ចាចូល73ឆ្នាំហើយខ្ញុំដាក់អញ្ចឹង បើខែត្រជាក់អូសចូលក្នុងប៉ុន្តែមើលទៅសភាពដើមម្ទេសនេះដូចជាបេះអឺញ៉ាំទឹកត្រី7ទុំបងប្អូនមកនិចអីហ្នឹងក៏ប្រសើរដែរម្ទេសហ្នឹងនិយាយទៅមកដើមហ្នឹងញ៉ាំគ្នា4នាក់ខែត្រជាក់អាណត់គ្នានឿត្រជាក់មែនតាបើ អ៊ំក៏ថាអត់អឺអត់សូវអត់សូវហល់ខែត្រជាក់អត់សូវហល់ទេបងវានៅចេញចេញចេញផ្លែក្តាប់តូចទៀតហ្នឹងត្រជាក់ឡើងរួញហើយមានផ្កាមានអាកូនតូចតូចមកទៀតហើយហេឥឡូវមកបេះគ្នាបានមកក្តាប់ទៀតទៅញ៉ាំត្រីអាំងនេះហើយអាំងខ្ជុំចាគាត់ស្ទួយបានណាត្រីគាត់ស្ទួយណាអត់ដែរទិញត្រីគេញ៉ាំទេគាត់ចូលចិត្តស្ទួយចាណាយើងអ្នកផ្ទះខ្ញុំអត់សូវញ៉ាំក្រូចទេបើដើមក្រូចយូរយូរនឹកឃើញបានញ៉ាំម្ដងកាលតអឺមិញមិញអីអឺ គាត់មកអញ្ចឹងទៅបើគាត់បេះផ្សារអញ្ចឹងទៅចានេះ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 ចាប់ផ្ដើមចេញអឺចេញផ្កាមកទៀតហើយនេះនេះនេះចាតិចទៀតហើយផ្កាក្រូចក្អូបចាពេលវាចេញផ្កាពេញក្រូចផ្ទះហ្នឹងគឺក្អូបឈ្ងុយឈ្ងប់តែម្ដងក្អូបឈ្ងុយហើយសុទ្ធតែអឺអីគេ អឺរបៀបដូចខ្មុំហ្មងពួកអីវាមកអឺខ្មុំហ្នឹងវាមកក្រេបអាលំអងហ្នឹងទៅដើម្បីឲ្យវាអូនេះចេញផ្កាហើយលឿនណានេះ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 អូយឈប់ចាចេញហើយចេញហើយចេញផ្កាតិចទៀតខ្មុំពេញក្រោយផ្ទះហ្នឹងណាហើយវាមកក្រេបលំអងទៅឲ្យវាបកាអឺឲ្យវាមានក្តឹបចា ចាប់ផ្ដើមចេញផ្កាមួយមួយហើយបងប្អូនហើយមកផ្លែចាល្អ